បាទគ្រប់ជំរាបសួរពុកម៉ែបងប្អូនបាទថ្ងៃនេះបានមកដល់ចការដូងទៀតហើយហើយបងប្រុសម្ចាស់ចំការបាទកាប់ដូងឲ្យហូបទៀតហើយបាទថ្ងៃនេះបាទខ្ញុំបានមកដល់ចការដូងដែលបានប្រើប្រាស់នៅផលិតផលជីបាទធម្មជាតិបាទ AN ពុកម៉ែបងប្អូនហើយនេះគឺជាទិន្នផលពិតពិតៗបាទហើយនេះគឺជាបាទសមិទ្ធផលដែលបានពីបាទផលិតផលបាទអញ្ចឹងបើពុកម៉ែបងប្អូន ចង់បានដូងបាទតែល្អទទួលបានទិន្នផលខ្ពស់បាទអាចងាកមកប្រើនៅប្រភេទជីធម្មជាតិ AN បានហើយថ្ងៃនេះចុះមកចការក៏មកផ្ដិតទិដ្ឋភាពហើយនេះម្ចាស់ចការគាត់បាទកាប់ឲ្យខ្ញុំហូបផងដែរហើយក៏ឆ្លៀតធ្វើវីដេអូជូនដល់ពុកម៉ែបងប្អូនតិចចឹងតិចទៅហើយបើសិនជាពុកម៉ែបងប្អូនចង់បានជីដែលមានគុណភាពបាទអាចជ្រើសរើសជីធម្មជាតិ AN ហើយអាចតាក់ទងមកលេខទូរស័ព្ទខ្ញុំបាទផ្ទាល់ គឺ0 9គុត72ការ៉េ1និង099បាទ72ការ៉េ1ផងដែរអរគុណ។